សួស្តីពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel KH Money Online អូខេថ្ងៃនេះខ្ញុំមានកម្មវិធី game ថ្មីទៀតហើយដែលចង់ចែកនៅពុកម៉ែបងប្អូនទាំងគ្នានេះគឺ game ដែលខ្ញុំគូសនេះគឺ game ហ្នឹងគឺ game បាញ់គ្នា game បាញ់គ្នាគឺសប្បាយដែរពុកម៉ែបងប្អូនទាំងគ្នានៅពេលពុកម៉ែបងប្អូនទាំងគ្នាធ្វើការបាញ់គ្នាទៅគឺយើងនឹងទទួលបានគ្រាប់ពេជ្រហើយក៏ពេញហ្នឹងគឺយើងអាចដោតចេញជាលុយបានអូខេតើឥឡូវកុំឲ្យខាតពេលយើងចូលទៅកាន់ Play Store ដើម្បីរំលងកម្មវិធីហ្នឹងអូខេនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចូលមកកាន់ Play Store អាច search ឈ្មោះនឹងបានហ្នឹងហើយឬក៏អាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំតែម្ដងក៏បានដែរអូខេខ្ញុំនឹងដាក់ link ហើយនឹងដាក់លេខណែនាំដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាចោះឈ្មោះជាមួយនឹង game ហ្នឹងទៅគឺយើងអាចរកលុយជាមួយនឹង game ហ្នឹងបានហើយអូខេញញីទេតាឥឡូវហ្នឹងហើយហើយមួយទៀតគឺសម្រាប់សមាជិកថ្មីដែលគាត់អត់បានជួយ Subscribe ហើយដាក់សញ្ញាដឹងអូខេ complete ជួយ Subscribe ហើយដាក់សញ្ញាកណ្ដឹងហើយជួយ Like អ្នកមួយផងអូខេតាឥឡូវកុំឲ្យខាត់ពេលយូរចូលតែម្ដងទៅជាមួយនឹង game ហ្នឹងហ្នឹងហើយតាឥឡូវយើងធ្វើការចូលតែម្ដងទៅហ្នឹងហើយឥឡូវគេឲ្យចុចតាមគេយើងចុចតាមគេទៅអូខេគេឥឡូវនេះឥឡូវនេះគេឲ្យតម្រង់ណ៎អូខេនេះគេឲ្យតាមមិនប្រពៃអ្នកអរគ្នាឃើញទេអាលេងបាទសញ្ញាក្រហមនោះឡើងលឿនខ្លាំងពេកគឺយើងបាញ់គេងប់ហ្នឹងណាតែបើរៀងវារេចុះក្រមគឺយើងបាញ់គេងប់ហើយអេអ៊ីស្រួលហើយធ្វើការមើលវីដេអូទៅទៅក៏បានដែរអូខេហ្នឹងហើយឥឡូវយើងមើលវីដេអូដើម្បីបង្វល់វាក៏ពេកអូខេបាន70ក៏ពេកឥឡូវគេឲ្យដោក៏ភ្លើងហើយឥឡូវគេឲ្យចុចលេងទេនេះងាយស្រួលញ៉ោបឹងហើយយើងចុចប៉ះលើនឹងមួយទៅវាបាញ់អូខេនៅពេលអាសញ្ញានេះអាដូចឡាស៊ែរហ្នឹងវាតម្រង់ចំយើងចាំបាញ់ទៅពេលវាតម្រង់ទៅកន្លែងណាវាត្រូវកន្លែងហ្នឹងអូខេឥឡូវបឹងអឺគេបាញ់ងប់ឡើយចំយើងចុចមើលទៅយើងនឹងទទួលបានក៏ពេញនឹង free free អញ្ចឹងណាអូខេនេះសារយើងមើលពាណិជ្ជកម្មរបស់វាឥឡូវខ្ញុំប្រាប់តែប៉ុណ្្នឹងទេឥឡូវខ្ញុំប្រាប់មួយទៀតអំពីរបៀបដាក់លេខកូដនៅពេលដែលចប់ពាណិជ្ជកម្មមួយហ្នឹងអូខេហ្នឹងហើយសូមចាំតិចទៅពាណិជ្ជកម្ម CU 40វិនាទីនោះអូខេចិត្តចោលអ្នកទាំងអស់គ្នាអស្ចារ្យស្រ័យហងដោយសារពាណិជ្ជកម្មយូរយូរពេកហ្នឹងហើយតោះឥឡូវយើងចប់ហើយពាណិជ្ជកម្មហ្នឹងហើយយើងធ្វើការប្រវល់យកគ្រាប់ពេជ្រហ្នឹងទៅអូខេឥឡូវយើងបានចប់ហើយឥឡូវយើង
ឡៃនេះគេឲ្យយើង check in ប្រចាំថ្ងៃហ្នឹងរត់ថ្ងៃទី1រត់ដល់ថ្ងៃទី7ហ្នឹងគឺថ្ងៃទី1យើងទទួលបាន200កពេចដែលស្អាយយើងមើលពាណិជ្ជកម្មវាទៅអូខេខ្ញុំប្រាប់ពីរបៀបមើលពាណិជ្ជកម្មហ្នឹងទៅគឺយើងនឹងទទួលបានកពេចស្រួលស្រួលអញ្ចឹងណាតើឥឡូវធ្វើម៉េចបានអាចរកលុយបានអូខេតើតើពុកម៉ែបងប្អូនទាំងអស់គ្នាដាក់លេខកូដទៅបានអាចវាលោតចេញជាកន្លែងលុយឲ្យអូខេហ្នឹងហើយឥឡូវសួរអធិស្ឋានហ្នឹងវាសារពាណិជ្ជកម្មនៅក្នុងហ្គេមនេះយូរយូរដែរអញ្ចឹងរៀងយូរតិចហើយជាមួយនឹងជាមួយនឹងវីដេអូមួយហ្នឹងអូខេឥឡូវខ្ញុំប្រាប់ពីរបៀបដាក់នេះពុកម៉ែបងប្អូនទាំងអស់គ្នាចុចមកកន្លែងកាដូនេះមកចុចកន្លែងកាដូយកយកនេះមកអូខេទៅពេលចុចហើយគឺយើងអាចនេះកន្លែងខ្ញុំថយក្រោយទៀតនេះនេះនេះលេខកូដរបស់ខ្ញុំលីងរបស់ខ្ញុំខ្ញុំដាក់នៅខាងក្រោមវីដេអូអូខេកុំភ្លេចយកលេខកូដខ្ញុំដាក់ឡៃនេះនឹងទទួលបាន300កូពីបន្ថែមអូខេបើសិនជាពុកម៉ែបងប្អូនអ្នកគ្នាដាក់លេខកូដរបស់ខ្ញុំនិយាយទៅក៏អរគុណច្រើនដែរសម្រាប់ការដាក់លេខកូដមួយនឹងអូខេហ្នឹងហើយតោះឥឡូវយើងធ្វើការដាក់ទាំងអស់គ្នាទៅហើយឥឡូវខ្ញុំសូមមកក្រោយម្ដងទៀតគឺដបងគឺកន្លែងហ្នឹងចឹងទេឥឡូវយើងធ្វើការដាក់លេខកូដចាំមើលវាលោតមិនវិញអូខេហ្នឹងហើយអូខេខ្ញុំទទួលបាន300កពេចឃើញទេចាំមើលយើងធ្វើការមើលឃើញកន្លែងនេះប្លាយអីអ្នកនរគ្នាឃើញកន្លែងនេះលោត Live Play Store កន្លែងនេះឃើញលោត Live សញ្ញារកលុយអីអូខេឥឡូវយើងទៅមើលកន្លែងយ៉ាសំទោសមើលកន្លែងអបលុយវិញនេះអូខេមកលៀន25000ក៏ពេកគឺយើងអាចទទួលបាន5ឡាពី PayPal ឬក៏ Amazon ឬក៏ Play Store អូខេអ្នកនរគ្នាហ្គេមនេះគឺអាចរកលុយបានមែនគឺគេអត់បោកទេហ្នឹងហើយតោះឥឡូវយើងធ្វើនិយាយទៅខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការចែកមេលពុកម៉ែបងប្អូនអ្នកគ្នាជាមួយនឹងហ្គេមមួយហ្នឹងអូខេហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនអ្នកគ្នាអាចស្រាវជ្រាវខ្លួនឯងបន្ថែមទៀតទៅជាមួយនឹងហ្គេមហ្នឹងអូខេបើសិនជីវិតអូននេះមានកំហុសខុសឆ្គងឡើយណាសូមអធិស្ឋានផងពុកម៉ែបងប្អូនអ្នកគ្នាអូខេហ្នឹងហើយកុំភ្លេចជួយ Subscribe ហើយជួយដាក់ស្ញាដឹងហើយជួយ Like អ្នកមួយផងអូខេជួបគ្នានៅវីដេអូក្រោយ